Real Madrid សាងកំណត់ត្រាធំធំ៥ក្រោយលត់ Liverpool យ៉ាងចាស់ដៃក្នុងវគ្គ18ក្រុម Champions League Real Madrid បាន៣បោកយកឈ្នះ Liverpool ដែលបាននាំមុខពួកគេ២គ្រាប់មុនក្នុងលទ្ធផលចប់ការប្រកួត២ -5 ក្នុងជើងទី1វគ្គ16ក្រុមចុងក្រោយ UEFA Champions League នៅកីឡដ្ឋាន Anfield កាលពីថ្ងៃអင်္ဂါទី21ខែកុម្ភៈឆ្នាំ2023 ក្រុមអត្រីសោបានប្រជុំនឹងបញ្ហាពេលចាប់ផ្ដើមការប្រកួត15នាទីដំបូងនៅពេលដែល Davin Ngues និង Mohamed Salah រកគ្រាប់បាល់ម្នាក់មួយគ្រាប់នាំមុខសម្រាប់ក្រុមម្ចាស់ផ្ទះហងក្រហមប៉ុន្តែខ្សែប្រយុទ្ធប្រេស៊ីល Vinicius Jr រកបានពីរគ្រាប់តាស្មាមុនចាប់វគ្គទី1ហើយគ្រាប់បាល់ពីរគ្រាប់របស់ Karim Benzema និងមួយគ្រាប់ផ្សេងទៀតរបស់ខ្សែការពារ Eder Militão បានធ្វើនីយចេញជំនះសម្រាប់ក្រុម Lokallo Ansellati ដែលមានស ក្នុងពូក្នុងការឈានទៅកាន់វិបបន្ទប់ហើយពួកគេបានបង្កើតកំណត់តារសំខាន់សំខាន់5ក្នុងជ័យជំនះ2-5លើលីវើពូលទី1ជាក្រុមភ្នៅដំងនៅក្នុងប្រកួតពីរង្វាន់អឺរ៉ុបដែលអាចរកបាន5គ្រាប់នៅអែនហ្វីលក្រុមជើងឯកអឺរ៉ុប14សម័យជាក្រុមដំងដែលអាចរកគ្រាប់បាន5គ្រាប់ក្នុងការប្រកួតនៅកលដ្ឋានអែនហ្វីលបើគិតការប្រកួតពីរង្វាន់អឺរ៉ុប នេះមិនមែនជាលើកទី1ទេដែលលីវើពូលរបូតលឹះពី4ក្របនៅក្នុងទឹកដីរបស់ខ្លួនដោយការទៅថ្ងៃទី7ខែកញ្ញាពួកគេបានរົບប្រជែងទល់ណាប៉ូលី1-4ក្នុងការប្រកួតបើកឆាកវគ្គចែកពូលរដូវកាលនេះទី2ប៊េស៊ីម៉ាជាកីឡាករដែលរកក្របាល់ច្រើនជាងគេក្នុងការប្រកួតពីអឺរ៉ុបទល់លីវើពូលជាមួយនឹងក្របាល់2ក្របនៅអាន់ហ្វីលកាលពីថ្ងៃអង្គារខ្សែប្រយុទ្ធការីមប៊េស៊ីម៉ាអាចរកក្របាល់ក្នុងពីអឺរ៉ុបទល់នឹងលីវើពូលច្រើនជាងកីឡាករណានី នៅក្នុងប្រវត្តិសាស្ត្រពីរង្វាន់ European Cup និង Champions <tries> League ដោយរកបាន6គ្រាប់ខ្សែប្រយុទ្ធបារាំងបានតាមស្មារតត្រចះដោយកាន់កាប់ដោយអតីតខ្សែប្រយុទ្ធក្រុម Chelsea លោក Didier Drogba ប៉ុន្តែខ្សែប្រយុទ្ធវ័យក្មេង Vinicius Jr ដែលទើបមានវ័យ22ឆ្នាំអាចរកបាន5គ្រាប់ទៅហើយទ ول ក្នុងក្រុមហងក្រហមនៅ Champions League ទី3 Vinicius ក្លាយជាកីឡាករវ័យក្មេងបំផុតកិតតាំងពី Johan Cruyff ដែលរកបាន2គ្រាប់នៅ Anfield ដរជាឆ so well. so ្នាំប្រេស៊ីលបានធ្វើឲ្យលីវើពូលខកចិត្តក្នុងរដូវកាលមុនដោយក្របបាល់ជាជំនះរបស់គេក្នុងវគ្គបដិប្រធឆែមពี้ยនសលីកនៅទីក្រុងប៉ារីសហើយគេបានបដិលអារម្មណ៍ខកចិត្តជាថ្មីសម្រាប់ក្រុមអង់គ្លេសមួយនេះនៅជើងទី1វគ្គ16ក្រុមចុងក្រោយ UCL រដូវកាលនេះកីឡាករវ័យ22ឆ្នាំជាកីឡាករខ្មែរបំផុតក្តិតចាប់តាំងពីលោក Johan Craif ដែលបានរកក្របបាល់យ៉ាងហើយ2គ្រាប់ក្នុងនាមជាកីឡាករក្រុមភ្នៀវដែលលេងក្នុងពីរប៉ុនអឺរ៉ុបនៅទឹកដី Anfield ទី4 Vinicius ជាកីឡ <tube> ាករក្រ <manglar> ុម <tube> ក្មេញបំផុតទី2ដែលរកគ្រាប់បាល់3ប្រកួតចប់គ្នាសម្រាប់រៀម៉ាត្រីតនៅ UCL គ្រាប់បាល់ពីរគ្រាប់បន្ថែមពីយុបថ្ងៃអង់គ្លេសបន្ទាប់ពីអាចរកគ្រាប់បាល់ទល់សាល់តិចនិងអូប៊ីឡេបស៊ីកជាបន្តបន្តពេលនេះ Vinicius ជាកីឡាករវ័យក្មេងបំផុតទី2បន្ទាប់ពីរ៉ាអ៊ុលដែលមានគ្រាប់បាល់3ប្រកួតចប់គ្នានៅ Champions League លោករ៉ូអបកើតកំណើតត្រានេះក្នុងឆ្នាំ1999ដែលលោកមានវ័យ22ឆ្នាំនិង163ថ្ងៃទី5ប៊នស៊ីម៉ាតាមស្មារតីកំណត់ត្រាក្របបាល់របស់មេស៊ីនៅ UCL ខ្សែប្រយុទ្ធប៊នស៊ីម៉ា មានបញ្ហារបួសហើយខកខានចូលរួមការប្រកួតមួយចំនួននៅក្នុងវគ្គចែកពូ Champion League រដូវកាលនេះប៉ុន្តែគេនៅតែអាចរកគ្រាប់បាល់ដំបងក្នុងពីររង្វាន់អឺរ៉ុបហើយពេលនេះម្ចាស់ពាន Ballon d'Or 2022មានគ្រាប់បាល់នៅ Champion League ដល់8រដូវកាលចប់គ្នាគេបានតាមស្មារតីកំណត់ត្រានេះដែលកាន់កាប់ដោយតារាឆ្នើមរបស់ PSG លីយ៉នណេមេស៊ី AMI Sport đã mấy cái là